Surprise មែនតើបងប្អូនការណែតែដឹងថាប្អូនខ្លួនឯងធ្វើអ្នកកំដរសោះឥឡូវមកបូលីប្រូជួយលេងអញ្ចឹងណាបងប្អូនថាអ្នកកំដរខ្ញុំគឺក្មេងស្ទៀវនឹងឯងចាមើល outfit បងស្រីចាឈុតទី1ណាសាបសាបនិយាយរួមទៅភ្ញាក់តាំងពីម៉ោង6បងប្អូនខ្លាចអត់ទាន់ជាមួយនឹងការហាយចំនួនគេនិយាយរួមទៅខ្ញុំគេងដល់ថ្ងៃថ្ងៃម៉ោង11អញ្ចឹងណាប៉ុន្តែលើកនេះគឺភ្ញាក់រៀងលឿនតិចឯងបងប្អូនដោយសារតែថ្ងៃនេះគឺជាថ្ងៃពិសេសរបស់កូនកំមុំរបស់ខ្ញុំអញ្ចឹងណាបងប្អូនកំពុងតែសេថាពេលណាដល់វេនខ្ញុំម្ដងនិយាយរួមទៅអត់មានជៀនពាក់ទេចាគឺគេវិញគេមានជៀនពាក់ឲ្យបងប្អូនកូនកំមុំខ្ញុំវិញណាចាស្អាតគ្រប់ឈុតតែម្ដងបងប្អូនឈុតប្រពៃណីខ្មែរយើងគឺស្រស់ស្អាតមែនតើពាក់នៅលើខ្លួនហើយគឺស្អាតមានអារម្មណ៍ថាកាន់តែមើលកាន់តែស្អាតតែម្ដងតាំងពីខ្ញុំថតថ្ងៃចូលរោងមកមានបានថតជាមួយនឹងកូនកំមុំពេលដែលកូនកំមុំតែងខ្លួនស្អាតទេណាបងប្អូនថ្ងៃនេះគឺបានចូលថតជាមួយនឹងកូនកំមុំហើយនេតពងឲ្យសួរកូនកំមុំថាសប្បាយចិត្តអត់ពេលដែលបានការមានអារម្មណ៍មិនដែរនិយាយរួមទៅកូនកំមុំឆ្លើយយ៉ាងខ្លីថាបើចង់ដឹងអារម្មណ៍ដឹងណាចូលរោងការដែរទៅដឹងហើយហើយនិយាយរួមទៅអត់មានអ្នកចូលដឹងផងកូនកំមុំនិយាយចឹងមានអារម្មណ៍ថាអួលណែនដល់ឯនេះណាគូគេសំគ្នាមែនតែនបងប្អូនទូចទូចឈូតឈូតដូចគ្នាអញ្ចឹងឡើងគួរឲ្យស្រឡាញ់តែម្ដងសំខាន់ណាកូនកំលោះក៏គេស្អាតដែរបងប្អូនហើយឥឡូវបងប្អូនជួយដាក់បន្ទុកឲ្យ outfit ខ្ញុំតិចមើលនិយាយរួមទៅឈុតទី1បងប្អូនសាបសាបនិយាយរួមទៅស្អាតដែរនឹងកម្រពាក់ឈុតបែបអញ្ចឹងបងប្អូនប៉ុន្តែពាក់លើកនេះមានអារម្មណ៍ថាប្លែកហើយមានអារម្មណ៍ខ្លួនឯងស្អាតជាងមុនអីចឹងណាបងប្អូនថ្ងៃនេះដែលតសើខ្លួនឯងសុំតសើខ្លួនឯងបន្តិចបងប្អូនដោយសារតែពាក់អញ្ចឹងហើយមានអារម្មណ៍ថាស្អាតហើយស្រឡាញ់ខ្លួនឯងខ្លាំងមែនតើហ្មងបងប្អូនឥឡូវថតកូនកំមុំកូនកំលោះសិននិយាយរួមទៅខ្ជូតខ្ជូតពេកបងកូនកំមុំមើលសម្រាប់កូនកំមុំកូនកំលោះយើងវិញចាពាក់ជាមួយនឹងឈុតទឹកបាច់នេះមានអារម្មណ៍ថាស្អាតមែនតើបងប្អូនអើយឡើងគួរឲ្យស្រឡាញ់ខ្ជូតខ្ជូតតែម្ដងឥឡូវប្រូជួយនេះគេនេះអ្នកកំដរឲ្យបងប្អូនមើលមុខអ្នកកំដរមុខដូចងុយដេកមិនទេបងប្អូនប្អូនពៅខ្ញុំនិយាយរួមទៅកូនពៅមានតែមួយទេមិនដឹងប៊ូលីណាគេមួយថ្ងៃមួយថ្ងៃប៊ូលីតែកូនពៅនឹងឯងមិនបើយើងមានកូនពៅតែមួយប៊ូលីណាគេបងប្អូនបងពៅពេលណាចូលហងការ ឆ្នាំក្រោយចូលដែរ នេះមានអារម្មណ៍មិនដែរពេលខាងប្រុសគេថាឆ្នាំក្រោយឲ្យយើងត្រៀមខ្លួនសម្រាប់ការរៀបការ បុកពោះជួយម៉ែចង់ការដែរញ័រមកឃើញក្នុងការស្អាតហ៎ អូនិយាយរួមទៅគេចង់ការដែរបងប្អូនហើយស្រឡាញ់គ្នាប៉ុន្មានឆ្នាំហី មួយឆ្នាំហ៎ បើស្រឡាញ់គ្នាប៉ុន្មានឆ្នាំហី មួយឆ្នាំហើយលឿនអត់ ឥឡូវខ្ញុំចង់ដឹងចិត្តពីអ្នកបងឯងថាមានចិត្តដូចគ្នាអត់ចឹងណាពេលដែលការឲ្យចង់អើយរកស៊ីអី បងមែន ឆ្លើយឲ្យម្ណាគ្នា លក់ដូរធម្មតា លក់ដូរធម្មតា Oh my god មានអារម្មណ៍ថាឆ្លើយអត់សោះគ្នាសោះឥឡូវចង់ដឹងថាបើឯងដឹងចិត្តពួកម៉ាក់ខ្ញុំប៉ុន្មានភាគរយហ៊ានលេងអត់ ហ៊ាន ពួកម៉ាក់ខ្ញុំចេះចិត្តពោអី ចប់អញថាចប់ចប់ចប់ ចាប់ហើយបងនិយាយចេញ ហឹមមិនចឹង ពណ៌ក្រីន មែនថាអត់ ពណ៌បៃតង Oh my god sweet ណាស់ឥឡូវពួកម៉ាក់ខ្ញុំចូលចិត្តញ៉ាំអីយ៉ាងគេ ដូចចិត្តក្តាមប្រែងនឹងផ្ទះបងធ្វើរាល់ថ្ងៃ ថាអត់ ត្រូវបាញ់ស៊ីរងថ្ងៃណា ជុំ ក្តាមប្រាំមួយស៊ីដែរធុញមកនិយាយមែនឲ្យតែគាត់ធ្វើ អូយបងប៉ៅនិយាយចឹងខ្ញុំមានតែអៀនជំនួសមិនទេឥឡូវខ្ញុំសួរខាងស្រីវិញចង់ដឹងថាគេដឹងចិត្តយើងប៉ុន្មានភាគរយដែរ ម៉េចស៊ុបអី បងប៉ៅចូលចិត្តពោអី ខ្មៅ ថាអត់បង ត្រូវត្រូវ បងប៉ៅចូលចិត្តញ៉ាំអី គាត់អីក៏បានអត់រើសទេ ខុសហើយខុសហើយ ទេ ខុសហើយអត់មានដឹងថាគេចូលចិត្តញ៉ាំអីហ៎ ចិត្តញ៉ាំអឺទឹកស៊ុប មែន ត្រូវត្រូវ ដឹងនេះណាចូលចិត្តញ៉ាំទឹកស៊ុបមែន ទឹកស៊ុបឲ្យតែមានទឹកស៊ុបថាមីស៊ុបមិនថាកាទៀវអីចឹងឲ្យតែមានទឹកស៊ុបចិត្តហត់ស៊ុប អូយគូស្នេហ៍គេយកចិត្តគ្នាខ្ញុំអាចនិយាយបានថារៀងយកចិត្តគ្នាច្រើនដែរបងប្អូនដោយសារអីពេលដែលយើងសួរមកវាមានអារម្មណ៍ថាត្រូវចំណុចគ្នាស្ទើរតែ99%ឯងជឿទេចឹងបងប្អូនដល់គ្នាចង់ឃើញនិថៃបងប៉ៅឃើញចាឆ្នាំក្រោយ comment មក comment មកបងមានអីនិយាយកាន់ fan អត់ឲ្យរងចាំបន្តិចហ៎ ហ្វេនទាំងអស់គ្នារងចាំបន្តិចហើយឆ្នាំក្រោយខ្ញុំចូលរងដែរ និយាយមើលកាមេរ៉ា សុំថើបគ្នាមួយបានអត់ បានតា ថាបងថ្ងៃឡើងសឹកអស់លីនេះ អី ថាបងឯងឡើងសួមហើយ សំខាន់ណាស់គេឈ្លោះគ្នាយកមិញមែនប៉ុន្តែព្រលឹមឡើងគេភីងភីងធម្មតា ថ្ងៃចេះក្លាប់គាត់ ចាអញឆ្លាតដល់បើមិនឆ្លាតក្នុងសង្គមនេះមិនកើតដល់ មែនដល់ទៅ កន្លែងធ្វើការខ្ញុំសិតតែចេះ អឺស្អីហ្នឹង ចាឃើញគេសៀនិយាយតាមគេតា សួរថាណាងពោះនេះពោះណាងពើនេះកពើ នេះក៏បើដែរនេះចុះបើយើងមិនពោះដូចគ្នាយើងរាប់អានវាអត់កើតទេអញ្ចឹងឯងចឹកអញចឹកឯងវិញ ចុះណាគេកពើយហ៎ វាហ្នឹងឯង ថ្ងៃពោះចឹង អើអញពោះអញអត់ចេះចឹកទេអញលេបគេយកហ្មងអញពោះខ្លាំង ពោះលើកពើទៅជឿ ដូចខាងនេះឯងពោះវែក។